អាសនោបានបើកការពិភាក្សាជាមួយនឹងក្លឹប PSG ដើម្បីចុះហត្ថលេខាលើខ្សែបម្រើកណ្ដាលមួយរូបនេះ ព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official នេះបើយោងតាមរបាយការណ៍មួយបានដឹងថាអាសនោបានបើកការពិភាក្សាជាមួយនឹងក្លឹប Paris Saint-Germain ដើម្បីចុះហត្ថលេខាលើកីឡាករ Fabian Ruiz ដោយក្រុមរបស់លោក Mikel Arteta មិនទាន់បានបន្ថែមក្រុមរបស់ពួកគេនៅក្នុងទីផ្សារដោះដូរកីឡាករនៅក្នុងរដូវក្តៅនេះទេបើទោះបីជាពួកគេជិតនឹងបញ្ចប់កិច្ចព្រមព្រៀងតម្លៃ50លានអឺរ៉ូដើម្បីចុះហត្ថលេខាលើខ្សែការពារពីក្លឹប Bologna គឺកីឡាករ Ricardo Calafiori ក៏ដែរអាសនោត្រូវបានគេយល់ថាកំពុងតែថិតនៅក្នុងទីផ្សារសម្រាប់កីឡាករខ្សែប្រយុទ្ធថ្មីក៏ដូចជាខ្សែបម្រើកណ្ដាលថ្មីនៅមុនរដូវកាលថ្មីនេះហើយនេះបើយោងទៅតាមលោក Don Ken Castile ជើងឯករងការពីរដូវកាលមុននៅក្នុងក្របខ័ណ្ឌ Premier League ឥឡូវនេះបានធ្វើការផ្លាស់ប្ដូរសម្រាប់ Luis ពីខាងក្រោយនៃការលេងដ៏ល្អរបស់គាត់សម្រាប់ប្រទេសអេស្ប៉ាញនៅ Euro 2024លោក Castile បាននិយាយនៅលើ The Transfer Podcast ថា Arsenal បានផ្ដួចផ្ដើមការពិភាក្សាជាមួយនឹងក្លឹប Paris Saint-Germain សម្រាប់ខ្សែបម្រើអន្តរជាតិអេស្ប៉ាញបាញ់ Fabian Ruiz ខ្ញុំបានប្រាប់ថាការពិភាក្សាគឺអាស្រ័យទៅលើ Arsenal ក្នុងការផ្ទេរកីឡាករចេញពីខ្សែបម្រើវាទំនងជាថាប្រសិនបើពួកគេចង់ចុះកិច្ចព្រមព្រៀងជាមួយនឹងក្លឹប Paris Saint-Germain លើតម្លៃផ្ទេរដែលវាត្រូវបានគេរៀបចំតាមរបៀបដូចគ្នានឹងកិច្ចព្រមព្រៀងដែលពួកគេធ្លាប់នាំយកដាវីដ-ដាយ៉ាពី Bradford កាលពីរដូវកាលមុន